បាទលោកគ្រូខ្ញុំចង់ចេះយុទ្ធសាស្ត្រគ្រប់គ្រងផ្ដាច់មុខលក់គំរងដីឡូនឹងផ្ទះល្វែងបាទតកតងនឹងការលក់ដីឡូសពថ្ងៃយើងឃើញថាវាមានពីរធំធំណាទីមួយយើងលក់ធម្មតាយើងទៅតតួចរចាគេគំរងដីក្រុមហ៊ុនមួយហ្នឹងគឺមានយើងលក់ផងគេលក់ផងហ្នឹងគេថាលក់ចម្រុះអញ្ចឹងគឺអានេះគឺយើងលក់ អត់មានអត់មានហានិភ័យទេបើន័យថាយើងលក់បានក៏បានទៅมันបានយើងឈប់លក់ក្រុមក្រុមហ៊ុននឹងក៏បានដោយអត់មានកងត្រាអីទេគឺយើងក្រាន់តែលក់ដើម្បីយកកុំមិនចង់ក៏ប៉ុន្តែការលក់បែបនេះគឺវាបានកុំមិនចង់តិចដែរណាកម្រៃជាងសារតិចដែរក៏ប៉ុន្តែបើសិនយើងលក់ដោយបដាច់មុខ exclusive នៅក្រុមមួយមួយយើងលក់តែក្រុមយើងហើយក្រុមណាចង់លក់គឺមកទទួលពីយើងអានេះគឺវា ថ្លៃទីផ្សារបានខ្ពស់ក៏ប៉ុន្តែយើងមានហានិភ័យនៅពេលដែលកង់ត្រារយៈពេលប្រហែលខែប្រហែលឆ្នាំក្នុងការលក់ហើយយើងលក់អត់អត់អស់ហ្នឹងណាបាទអាហ្នឹងគឺវាមានគុណសម្បត្តិនិងគុណវិបត្តិប៉ុន្តែអ្នកដែលសាកសួរនេះបាទអ្នកដែលសាកសួរនេះគាត់គាត់ចង់លក់ដោយផ្តាច់មុខដើម្បីទៅទៅបានថ្លៃទីផ្សារច្រើនតើត្រៀមអីខ្លះត្រូវមានអីខ្លះអញ្ចឹងណាបាទនៅក្នុងនេះខ្ញុំមានជាគំនិត6ចំណុច សម្រាប់ឲ្យពិចារណាហើយយើងអាចធ្វើការងារនឹងបានបាទពីព្រោះសពថ្ងៃក៏ខ្ញុំមានគម្រោងខ្លួនឯងហើយក៏ខ្ញុំមានគម្រោងឲ្យជាលក់ហើយខ្ញុំក៏ទទួលដីគេលក់ហើយក៏ទទួលបែបអីខ្លូស៊ីវក៏មានទទួលបែបធម្មតាក៏មានដែរអញ្ចឹងចំណុចទី1ដើម្បីយើងអាចឈានដល់ការទទួលប្តីមុខបានគឺត្រូវតែមានជំនាញជំនាញផ្នែកវិស័យអច្ឆណទ្របនឹងហ្មងបាទគឺយើងមើលដឹងចេះដឹងពីវិស័យអច្ឆណទ្របជាវិស័យមួយដែលយើងអាចថាផ្លាស់ប្តូរជីវិតយើងបាន បាទអញ្ចឹងគឺចំណុចនេះខ្ញុំគិតថាម្ចាស់សំណួរនឹងគឺគាត់បានយល់ហើយបានជាគាត់ឈានដល់ការទទួលបរិដាច់មុខចំណុចទី2នេះគឺត្រូវមានជំនាញនៅក្នុងការធ្វើទីផ្សារបាទជំនាញនៅក្នុងការធ្វើទីផ្សារគឺបើយើងអត់មានជំនាញច្បាស់លាស់អត់យល់ដឹងថាតើទីផ្សារវិស័យចំណាក់ទ្របយើងត្រូវធ្វើបែបម៉េចទេយើងក៏មិនអាចឈានដល់ការទៅលក់នៅក្នុងវិស័យមួយនេះបានដែរគំថាលក់បរិដាច់មុខ ដែលលុធម្មតាគឺយើងមិនអាចលុបានដែរនេះចំណុចទី2ចំណុចទី3គឺសំខាន់ណាបាទគឺត្រូវមានក្រុមតែម្ដងបើយើងផ្តាច់មុខយើងអត់មានក្រុមលុអត់មានធីមសែលុក៏ហានិភ័យដែរពេលខ្លះយើងថាងយើងពឹងផ្អែកទៅលើកាប៊ូផេអាហ្នឹងប៊ូផេក៏ជារឿងមួយល្អដែលយើងអាចទទួលផ្តាច់មុខបានប៉ុន្តែធ្វើឲ្យល្អបំផុតនោះគឺត្រូវមានធីមត្រូវមានកម្លាំងក្រុមមួយដ៏ធំទៅអាចទៅទទួលផ្តាច់មុខគេផ្តាច់មុខឲ្យវាសុប័យចិត្តនៅក្នុងការឲ្យយើងបាទជាទូទៅបើសិនយើង មានក្រុមមេធំធំដែលអាចសកម្មតែម្ដងចាប់ពី30ទៅ50នាក់បាទ30ទៅ50នាក់អានឹងគឺគេអាចសប្បាយចិត្តនៅក្នុងការឲ្យយើង exclusive តែម្ដងឲ្យយើងផ្តាច់មុខណាបាទអញ្ចឹងគឺសំខាន់ហ្នឹងគឺការពង្រឹងក្រុមនិងការដឹកនាំក្រុមបាទនៅក្នុងការលក់ហ្នឹងចំណុចទី4គឺយើងត្រូវទៅមើលគម្រោងគេហ្នឹងតើតើគម្រោងហ្នឹងអាចលក់បានទេគម្រោងនឹងឆ្ងាយពីក្រុងពេកទេ ហើយតកតូននឹងតម្លៃនឹងយ៉ាងមិនដែរព ycopg បិចេញជាមួយទីផ្សារបានទេមានយើងចេះតែទទួលទទួលឃើញខាគេពុះល្អល្អគឺយើងទៅទៅទៅទទួលលក់ទេគឺត្រូវតែមើលឲ្យច្បាស់លាស់បាទតកតូននឹងកម្រងនឹងហើយចំណុចទី5នឹងគឺត្រូវចរចាពីកំរៃជើងផ្សារបាទកំរៃជើងផ្សារនឹងតើយើងទៅទទួលបានសំស្របទេសំរុំទេក្រៃពីយើងទៅចំណាយទៅលើអូខេចំណាយទៅលើអីផ្សេងផ្សេងហើយសម្រាប់ចំចំតបរបស់យើងនេះ ហើយតើសំរុំទេទទួលបានទេបាទហើយយើងអាចលូកទៅរួចទេបាទនេះយើងចោចចាហើយបន្តមកចោចចានិងលក្ខណ្ឌបាទលក្ខណ្ឌណាបាទលក្ខណ្ឌនេះយើងបានប្រមាណលូកម៉េចហ្នឹងគឺនៅក្នុងចំណិតទី6បាទចំណិតទី6ហ្នឹងគឺសំខាន់ណាស់គឺចោចចាលក្ខណ្ឌនៅក្នុងការលូកយើង exclusive ប្រមាណឡូឬក៏ដីម្ដុំហ្នឹងណារយៈពេលប្រហែលណាហើយយើងទទួលបានកម្រៃជើងសារយ៉ាងម៉េចលក្ខណ្ឌបងយ៉ាងម៉េច ហើយលក្ខណ្ឌក្នុងក្នុងការតទួលខុសត្រូវយ៉ាងម៉េចពេលអតិជុនសួរនាំប្លង់ឬក៏ប្លង់ណានាធ្វើឬក៏អីផ្សេងផ្សេងគឺយើងសិក្សាជាមួយគ្នាកន្លែងហ្នឹងហើយត្រូវមានការកងត្រាមានមេធាវីអីច្បាស់លាស់នៅក្នុងការងារមួយហ្នឹងទៅហើយយើងអាចតទួលគម្រងនឹងបានហើយជឿវិញដែលយើងអាចថាងាយគ្នាដៃ bmod ឬក៏យើងក្រន់តែតាមរយៈការស្គាល់មាត់ភ័ក្រហើយយើងទៅតទួលគម្រងអាចនឹងគម្រងមានបញ្ហាអញ្ចឹងគឺយើងធ្ងន់ធ្ងរតែម្ដង បាទអញ្ចឹងហើយគឺប្រយ័ត្នប្រយែងមែនតើនៅក្នុងការសិក្សាពីកម្រងដីមួយមួយអាចថាកម្រងនឹងមានបញ្ហាអីអត់ហើយពេលយើងលក់យើងមានបញ្ហាអត់បាទអញ្ចឹងខ្ញុំឲ្យចម្លើយប៉ុណ្្នឹងបាទ